អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online ទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះដែរខ្ញុំមក review តាក់ទងជាមួយនឹងកម្មវិធីដែលខ្ញុំចិត្តបានដកលុយទៀតហើយហ្នឹងហើយគឺកម្មវិធីមួយនេះពុកម៉ែបងប្អូនទាំងអស់គ្នានេះកម្មវិធីនៅឡាយនេះអូខេគឺកម្មវិធីហ្នឹងគឺងាយស្រួលមែនទែនគ្រាន់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងកោសកាតជាមួយនឹងមួយកម្មវិធីមួយហ្នឹងណាអូខេហ្នឹងហើយគាត់ចូលទៅគឺគេមានរបៀបដែលឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងចុចកោសកាតនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាដំឡើងនៅក្នុង Play Store អូខេហ្នឹងហើយអូខេអញ្ចឹងនេះខ្ញុំចិត្តគ្រប់ចំនួនដែលដកលុយខ្ញុំសល់តែ20សេនទេខ្ញុំនឹងបានដក5ដុល្លារចេញពីកម្មវិធីមួយហ្នឹងឯងអូខេហ្នឹងហើយនេះគឺគេឲ្យដកចាប់ពី5ដុល្លាររហូតដល់30ដុល្លារអូខេគឺងាយស្រួលមែនទែនគ្រាន់ឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងលេងជាមួយការកោសកាតនៅកន្លែងនេះអូខេដោយសារតែខ្ញុំអស់ចំនួនកោសអញ្ចឹងគឺខ្ញុំអត់បានបង្ហាញឲ្យពុកម៉ែបងប្អូនអ្នកគ្នាបានទស្សនាទេដោយសារតែខ្ញុំបានកោសអស់អញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នានៅពេលដែលដោនឡូតកម្មវិធីហ្នឹងហើយគឺអត់ញេញ៉ៃទេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់បានលុយពីក្នុងកម្មវិធីនឹងកាន់តែច្រើនទៀតសូមពុកម៉ែបងប្អូនទាំងគ្នាដាក់កូដរបស់អ្នកណែនាំអូខេចុចកន្លែងរូបមនុស្សនេះទៅដូចរូបមនុស្សនេះដែលខ្ញុំគូសខាងក្រោមហ្នឹងចុចចូលកន្លែងហ្នឹងទៅហើយយកលេខកូដរបស់ខ្ញុំយកទៅដាក់ទៅគឺនឹងទទួលបានលុយហ៎អញ្ចឹងកូដរបស់ខ្ញុំនៅតាមទីនេះហើយកូដរបស់ខ្ញុំគឺនៅទីសាសវ៉ាខ្សោយពុកម៉ែបងប្អូនអ្នកនេះអញ្ចឹងកូដរបស់ខ្ញុំនឹងដាក់នៅខាងក្រោមនេះសិបសិនដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនេះនឹងយកទៅដាក់អូខេអញ្ចឹងយកពុកម៉ែបងប្អូនអ្នកនេះនឹងយកទៅដាក់កន្លែងណានេះដាក់កន្លែងនេះនៅកន្លែងដែលខ្ញុំគុំខាងក្រោមនេះនេះនៅខាងក្រោមហ្នឹងចុចដាក់កន្លែងហ្នឹងទៅគឺគេមានកន្លែងសម្រាប់ឲ្យវាយបញ្ចូលកូដអ្នកណែនាំហើយអញ្ចឹងសូមពុកម៉ែបងប្អូនអ្នកគ្នាដាក់លេខកូដខ្ញុំមួយទៅហ្នឹងហើយឬក៏មិនដាក់ក៏អត់បញ្ហាដែរអញ្ចឹងបើសិនជាដាក់អរគុណច្រើនសម្រាប់ការជួយដាក់លេខកូដម្នាក់មួយម្នាក់មួយហ្នឹងហើយគឺអត់មានច្រើនទេគឺមានតែប៉ុណ្ណឹងហើយកន្លែងនេះបើសិនជានេះខាងលើនេះបើសិនជានេះពុកម៉ែបងប្អូនអ្នកគ្នាចង់ណែនាំសមាជិកគឺពុកម៉ែបងប្អូនអ្នកគ្នាចុចតកន្លែងនេះទៅណែនាំនេះហើយនេះគឺជាលេខកូដរបស់ខ្ញុំ S5O2OA ហ្នឹងហើយនឹងគឺជាលេខកូដរបស់ខ្ញុំបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាអត់មានកូដទេអាចយកលេខកូដនឹងដាក់បាននៅកន្លែងក្លោនដែលកន្លែងនេះអាខាងទី2នៅខាងក្រោមគេហ្នឹងហ្នឹងហើយយកមកវាយបញ្ចូលទៅហើយចុចពាក្យអានេះទៅគឺនឹងទទួលបានលុយតិចតួចពីកម្មវិធីហ្នឹងហើយអញ្ចឹងបើសិនជាចង់បានលុយច្រើនពីកម្មវិធីហ្នឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាចុចកន្លែងនេះដើម្បីទៅចុចកោសកាតនៅក្នុងកម្មវិធីហ្នឹងទាំងអស់គ្នាអញ្ចឹងមួយថ្ងៃវាឲ្យកោសដូចជា30សន្លឹកគឺយើងអាចបានមួយថ្ងៃចិត្ត1ដុល្លារដែរវានិយាយទៅចោះឈ្មោះដំបូងគឺវា free 1ដុល្លារភ្លាមអូខេអញ្ចឹង
យើងលេងតែ2ថ្ងៃទៅយើងបាន5ដុល្លារអាចដកចេញពីកម្មវិធីនឹងបានហើយគឺងាយស្រួលទេហើយដកចេញទៅណាគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចដកចេញទៅក្នុង PayPal អូខេអាចដកទៅ PayPal បានអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងចេញវីដេអូសម្រាប់ដកលុយនៅក្នុងកម្មវិធីនឹងចឹងកុំភ្លេចទស្សនាពីរបៀបដកលុយថ្ងៃស្អែកទាំងអស់គ្នាចឹងតើគេដកម៉េចអូខេគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងទេហើយនេះគឺចំនួនជនជាតិបរទេសលេងនេះជិះកន្លែងកដោនេះទៅគឺចំនួនជនជាតិបរទេសលេងទាំងអស់សើជនជាតិគេលេងទាំងអស់គឺ website នេះអត់បោកប្រាស់ទេហ្នឹងហើយគឺយើងអាចរកលុយជាមួយនឹងកម្មវិធីមួយនឹងបានគឺដោយតាមរយៈដោយពុកម៉ែបងប្អូនទាំងគ្នាកោះកាតទៅគឺនឹងអាចទទួលបានលុយពីកម្មវិធីហ្នឹងហើយអញ្ចឹងនៅពេលដែលកោះកាតម្ដងវាឲ្យ5សេន5សេន5សេនរហូតអញ្ចឹងណាគឺយើងសំបានរហូតអញ្ចឹងអញ្ចឹងគឺកម្មវិធីនេះគឺអត់បាក់ទេគ្រាន់ពុកម៉ែបងប្អូនទាំងគ្នាកោះកាតលេងលេងទៅហើយចំនួនកាក់នេះនេះចុចតកន្លែងចំនួនកាក់ហ្នឹងទៅគឺវានឹងឲ្យនេះនេះអូខេតោះតើយើងគ្រប់6លានហើយលុយ5ដុល្លារបានអាចដកចេញមកមិនស្អីយើងគ្រប់តើលុយអត់កាក់របស់យើងអត់គ្រប់ទេគឺគេអត់ឲ្យដកចេញពីកម្មវិធីនឹងបានទេហ្នឹងហើយគឺតែប៉ុណ្្នឹងទេអត់អីបាក់ទេនេះគឺយើងអាចដកបានតាមរយៈធនាគារទាំងអស់ហ្នឹងបានបើសិនជាពុកម៉ែបងប្អូនទាំងគ្នាមានតែខ្ញុំមាន PayPal ខ្ញុំដកតាម PayPal ហ្នឹងហើយចឹងគឺវាមានតាចាំងចាំងទេហើយឥឡូវនេះគឺចំនួនលុយរបស់យើងហ្នឹងហើយចំនួនលុយរបស់យើងចំនួនលុយអានេះតំណៃលុយរបស់យើងហើយកន្លែងនេះចំនួនលុយដែលយើងត្រូវដកប៉ុន្មានប៉ុន្មានចឹងណាដែលគេតម្រូវឲ្យដកប៉ុន្មានមិនអាចដកបានចឹងណាហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេបើសិនជាចោះចិត្តកុំភ្លេចជួយចោះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងហើយជួយដាក់លេខកូដរបស់ខ្ញុំហើយក៏សូមអរគុណច្រើនដែរសម្រាប់ការដាក់លេខកូដណាយកុំភ្លេចជួយ like ហើយជួយ subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលរកលុយដែលថ្មីថ្មីជាមួយនឹង channel KH Money Online ទាំងអស់គ្នាអូខេជួបគ្នានៅវីដេអូក្រោយ